ដល់ថ្ងៃដាំខ្ទឹមហ្នឹងនេះដើមខែ10ហ្នឹងនៅស្រុកបរាំងដើមខែ10គេដាំខ្ទឹមដល់ចុងខែដូចដាំបានដល់ខែមិន10យើងនៅដាំបានធម្មតាដាក់ដាំឲ្យហើយជាមួយខ្ញុំដាំឲ្យមើលអាខ្ទឹមហ្នឹងកុំឲ្យកប់វាទៅជ្រៅពេកទេពេលយើងកប់វាឃើញទេកុំឲ្យកប់វាជ្រៅណាកប់ឲ្យមើលនេះឃើញទេទុកវាអញ្ចឹងណាទុកឲ្យវាចេញអាសសនេះអញ្ចឹងឃើញទេអានេះយើងដាក់ទៅខាងដីឃើញទេអានេះដាក់មកខាងលើអ្នកខ្លះអត់ដឹងអឺមិនបាច់កប់វាជ្រៅពេកទេហើយពេលដាំឲ្យកុំឲ្យស្រោចទឹកវាមិនបាច់ស្រោចទឹកទេខែនេះខែភ្លៀងហើយអាដាក់ទឹកច្រើនពេកឲ្យលួយអស់ឃើញទេឲ្យវានៅសល់តិចតិចអញ្ចឹងធ្វើវាអស់នេះដល់ថ្ងៃដាំឲ្យអាដីអឺដីដាំនេះលាយខ្សាច់ណាលាយខ្សាច់បានល្អវាអត់ចូលចិត្តទេអាដីម៉ែនម៉ែនណាឲ្យលួយខ្ទឹមវាលួយវាខ្លាចទឹកខ្ទឹមហ្នឹងមកកាយដីមិញមានអាខ្ចងនេះអាខ្ចងនេះចូលចិត្តស៊ីបន្លែណាអត់មានសបកអីអាហ្នឹងដូចឆ្លើងអញ្ចឹងអាហ្នឹងអូផ្លិចប្រាប់អាខ្ទឹមសនេះអានេះគេដាំគេអត់យកអាកដាលដូចវាមានមួយមើមអញ្ចឹងណាគេអត់យកអាកដាលវាដាំហ្នឹងណាគេយកអាជុំវិញវាឃើញទេគេអត់យកអាកដាលទេខ្ញុំមិនបន្លែឲ្យផ្លិចថតទុកឲ្យមើលឃើញទេកុំឲ្យកប់វាជ្រៅពេកកប់ឲ្យវានៅសល់ឡើយបន្តិចអញ្ចឹងណាយើងដាំខ្លួនឯងអញ្ចឹងឆ្ងាញ់ណាតែគេអត់ឆ្ងាញ់ទេអាខ្ទឹមហ្នឹងនេះដាំហើយណាឃើញទេអឺពេលមានស្មៅដុះអីអញ្ចឹងបោចវាបោចវាឲ្យស្អាតស្អាតណាកុំឲ្យស្មៅវាដុះនៅជិតជិតហ្នឹងណាវាស៊ីវីតាមីនដីអស់ហើយណាហើយចូលទៅហើយភ្លៀងឥឡូវហើយ